master close it. Chấm ơi, chấm ơi, chấm, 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 chấm
给他来，要等他的单，给他的，我等他一个，哎，这个来，给他给他来，给你玩的。ແລະສະຫຼັບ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 ແລະ
បៈខ្មែរយើងទាំងអស់គ្នាជាពិសេសថាកម្មវិធីថាបាញ់ជាវិញប្រពៃណីខ្មែរយើងបាទមិនគាត់ទៅរកគ្នាបាទតែជាបាត់ original song ផងបាទបាត់ original song ជាត្រឹមសារព័ន្ធ5លីវរំលេងចូលឆ្នាំទៅជាសុបាយហត់ក្តៅមែនប៉ុន្តែសុបាយមែនតើហ្មងថ្ងៃនេះបាទអរគុណច្រើនបាទអរគុណជម្រាបលអាយយ៉ាងតាមតោះឈីងអាយនោះគាត់ប្រសិនគាត់និយាយតែឡើយគាត់ទីនេះស្អាតតែញ៉ាំទៀតទៀតណាទុយមនុស្សអីអូនិយាយយើងទៀតដែរអត់និយាយហើយទៀតស្រឡះមនុស្សដែរបងមនុស្សចាអានេះលើកពួរណាម៉ាតែនឿមើលពីលើវិញមើលពីលើអូម៉ាយពួរណាអើយតតៀនពេញទៀតបាទឥឡូវខ្ញុំបានពីឥឡូវអូម៉ាយតែបានមកទឹកនោះលេអីបងមួយកណ្ដុងតកាយនេះក៏ពុះពីទឹកខ្ញុំចង់ឲ្យលេអារុនពេញរ៉េពេញទេមិនមានអីទេគំទោមកខាងអ្នកអញ្ចឹងរុញរ៉េបងរុញរ៉េអាសួស្តីញ៉ាណកញ្ញាញ៉ាស្តីញ៉ាវិញវិញមកនោះមែនមិនដែរសម្រាប់បែងកំសាន្តទៅមានអារម្មណ៍ថាសុវ័យហើយក្តៅក៏ក្តៅតែដើម្បីក្រុមការងារដើម្បីតែថាការងារសុវ័យទាំងអស់គ្នាអញ្ចឹងហ៎ចានិយាយទៅសុវ័យខ្លាំងហ្មងសុវ័យខ្លាំងហ្មងអាសុវ័យប៉ុណ្ណាជំភើបហើបប៉ុណ្ណារំភើបចង់ស្ទើរប្រែត្រង់ត្រង់ទៅទៅទៅជ្រុងត្រង់ផលស្ទើរប្រែត្រង់ត្រង់អាហ្នឹងហ្នឹងអត់ទេណានេះឲ្យទៅគេកាន់មិញឈឺហូបឡូរត់ដេញគ្នាទៅទៅមានអីផ្ដាំញ៉ាអាយដាក់ហៅអីហើយអ្នកទាំងអស់គ្នាក្តៅនេះខ្ញុំខ្ញុំឲ្យស្គាល់ដំណើរជួយគ្រប់គ្រងប្រតិកម្មពីប្រទេសសិនអីភីគេភីគេភីគេប្រទេសប្រដាក់ភីអីសិនភីប្រដាក់សិនភីប្រដាក់ប្រដាក់ពីពីដែរមិននេះលីពីប្រាប់សិនមកជើលើមកជួយគាត់កម្មពីប្រាប់ថតអីគេលើថតអីគេដល់លេងមកខ្លាំងអឺមិនដឹងផ្លូវនៅភ្នំសវណ្ណខាងអូម៉ៃវិញណាម៉ៃបាទមកយកមកមកខ្ញុំក្រាស់ឡើងដល់អ្នកទាំងអស់គ្នាហេឡូអែនគូដបាយឡើងវិញឡើងណាឡើងមកទីចាំមើលវាទៅវាកន្លែងណាឲ្យយើងមកទៅអត់ខកនៅខ្លាំងតែនៅវិញអរាអាទីវិអេនៅវិញ4000ជាងហេវិនយើងមកចន្លែងដល់ថោហេវិនហេវិនមកយកខ្លាញ់ដើរໃສហ្នឹងໃສកូនហ្មងគេហៅវាទៅទិញម៉ូតូអូអូឡាអាខ្វាយយើងហៅទៅចឹងយើងកំរើខ្លួនឯងយកទៅសិនទៅឲ្យមកម៉ៃចឹងណាឲ្យទៅខ្ញុំមកជួចាយើងអូឡាខ្លាញ់ថាយើងចាលោមវិញបងមានសុភាពអីយាអាហ្នឹងវាលោវាអស់ទឹកចិត្តហើយឥឡូវបើជឿបានហ្នឹង
Đang chặt rồi bằng ai trên này. Alo mày. Alo mày. Chào mày. Đưa con một tô thùng.